បាទគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះគឺបងប្អូនបាទចេញធ្វើតម្រុយឆ្នោតសម្រាប់ថ្ងៃទី9ដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងកាយកម្សាន្តប្រចាំថ្ងៃបាទចឹងទេបងប្អូនសម្រាប់ថ្ងៃទី8យើងត្រូវផ្ទៀងផ្ទាត់នៅលទ្ធផលការពីម្សិលមិញបន្តិចណាបាទប៉ុន្តែមុននឹងមើលការផ្ទៀងផ្ទាត់និងប្រាប់ពីតម្រុយដែលបងប្អូនធ្វើបាទសូមឲ្យបងប្អូនជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយបើករូបកណ្ដឹងផងណាបងប្អូនណាហើយក៏សូមចិត្តបងប្អូនអ្នកដែលគាត់ Subscribe ហើយបាទសូមជួយចុច Like ឲ្យបងប្អូនម្នាក់មួយផងដែរណាដើម្បីជាការលើកទឹកចិត្តដល់បងប្អូនបាទចឹងទេបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើការពីម្សិលមិញណាបាទយើងមកផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទសម្រាប់ការពីម្សិលមិញតម្រុយដែលបងប្អូនឲ្យគឺបាទពេលថ្ងៃបាទគឺវាអត់បានចូលទេណាបងប្អូនណាសម្រាប់ពេលថ្ងៃបាទសម្រាប់ពេលថ្ងៃវាអត់បានចូលប៉ុន្តែលេខធំគឺបាទគឺវាចិត្តបាទវាចិត្តតែម្ដងណាលេខធំណាសម្រាប់262 362នេះគឺបងប្អូនឲ្យបាទអញ្ចឹងវាចេញ462បាទចេញ462អញ្ចឹងក៏វាស៊ីអាមុខមួយលេខណាវានិយាយទៅគឺចិត្តចូលលេខត្រង់តែម្ដងវាចេញ462តែបងប្អូនឲ្យ362បាទអញ្ចឹងវាស៊ីលើមួយលេខបាទសម្រាប់ម៉ោង 4:30 នាទីបាទប៉ុន្តែសម្រាប់ម៉ោង 6 បាទម៉ោង 6:30 នាទីគឺលេខបងប្អូនគឺបានចូលមកក្របណាសម្រាប់ប៉ោះ A គឺបាទចូល17បាទចូល17ណាបងប្អូនបាទអញ្ចឹងទេវាចូលប៉ោះ A សម្រាប់លេខត្រកលេខត្រេងណាបាទអញ្ចឹងវាបានចូលមកក្របកាលពីម្សិលមិញសម្រាប់ប៉ោះ A បាទអញ្ចឹងទេបងប្អូនណាបងប្អូនសូមបញ្ជាក់បងប្អូនណាដែលគាត់ជឿជាក់មកលើបងប្អូនចង់បានលេខល្អក៏អាចតាក់ទងមកតាមរយៈលេខទូរស័ព្ទបាទពីខ្សែនេះណាបងប្អូនណាបងប្អូនអាចចំណាយតិចតួចទៅនឹងបានលេខល្អយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនសម្រាប់ការទៀងទាត់នៅលទ្ធផលកាលពីម្សិលមិញគឺវាមានប៉ុណ្ណឹងណាបងប្អូនណាសម្រាប់តម្រុយដែលបងប្អូនបានធ្វើកាលពីម្សិលមិញគឺវាចូលមកក្របសម្រាប់លេខ17ម៉ោង 6:30 នាទីណាបាទអញ្ចឹងទេយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី9បងប្អូនសម្រាប់ថ្ងៃទី9បាទគឺបងប្អូនធ្វើតម្រុយសម្រាប់ម៉ោង 4 និងម៉ោង 6:30 នាទីបាទពីរវេនណាបាទអញ្ចឹងទេលេខដែលបងប្អូនធ្វើហ្នឹងគឺបងប្អូនអាចយកទៅលេងបាទពីរវេនដែលបងប្អូនធ្លាប់ប្រាប់ហ្នឹងណាបាទអញ្ចឹងទេបងប្អូនសុំហៅបាទលេខដំបូងគឺមានបាទ45 72 08បាទនឹង67ណាបងប្អូនណា67បាទហើយសម្រាប់លេខពិសេសបងប្អូនអាចយកទៅលេងគឺបងប្អូនដាក់មួយក្របណាសម្រាប់លេខពិសេសគឺមាន67មួយក្របបាទ67លេខពិសេសបងប្អូនអាចយកទៅគុណបាទគុណប៉ុសណាបងប្អូនណា A B C D បាទសម្រាប់លេខត្រេងប្រមាណក្របនេះបងប្អូនអាចយកទៅគុណដូចគ្នាបានបាទហើយសម្រាប់លេខអូខ្ទង់គឺមានអូខ្ទង់60ណាបងប្អូនណាអូខ្ទង់60បាទនឹងអូ0បាទអូ60អូ0ណាបងប្អូនណាគុណប៉ុសដូចគ្នាបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន2ក្របផងដែរបាទគឺមាន672បាទនឹង084ណាបងប្អូនណា084បាទបងប្អូនគុណលេខផងណាសម្រាប់លេខ3ខ្ទង់គឺយកទៅគុណលេខហើយនឹងបូកប៉ុសបាទលេខបានទាំងថ្ងៃទាំងយប់ដូចគ្នាណាបាទសម្រាប់2ក្របនេះបាទនេះជាលេខដែលអាចទំនាក់ទំនងបានណាដើម្បីចូលជាសមាជិកលេងជាមួយបងប្អូនប្រចាំថ្ងៃបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដាននៅវីដេអូបងប្អូនបាទពីដើមរហូតដល់ចប់បាទអញ្ចឹងទេការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងណាខ្លីៗទេណាបងប្អូនបាទអញ្ចឹងទេអរគុណច្រើនជួបគ្នានៅថ្ងៃស្អែកបន្តទៀត